ភាពខុសគ្នារវាងផ្ដាសាយនិងអាឡែស៊ីផ្ដាសាយនិងអាឡែស៊ីនឹងអ្វីមួយវាអាចបណ្ដាលឲ្យមានរោគសញ្ញាស្រដៀងគ្នាហើយការស្វែងរកថាតើអ្វីពិតប្រាកដដែលអ្នកកើតនោះគឺជាជំហានដំបូងឆ្ពោះទៅរកការព្យាបាលផ្ដាសាយបណ្ដាលមកពីមេរោគមួយនៅក្នុងចំណោមមេរោគច្រើនជាង 2,000 ដែលអាចឆ្លងពីមនុស្សម្នាក់ទៅម្នាក់ទៀតបាតុកម្មអាឡែស៊ីនឹងអ្វីមួយវាមិនអាចឆ្លងទេពីព្រោះវាបណ្ដាលមកពីសារធាតុដែលធ្វើឲ្យយើងមានប្រតិកម្មដូចជាលំអងដែលធ្វើឲ្យប្រព័ន្ធការពាររាងកាយមានជំងឺមានប្រតិកម្មខ្លាំងក្នុងរដូវរំហើយដើមឈើនឹងស្មៅមានកម្រិតលំអងខ្ពស់ដែលធ្វើឲ្យកណ្ដាស់ហើយនឹងមានរោគសញ្ញាដូចជាប្រសាយចំពោះជនជាតិអាមេរិកប្រហែលជា60%អ្នកដែលមានជំងឺរលាកច្រមុះដែលជាទូទៅគេស្គាល់ថា hay feverACAAI បាននិយាយថាមានរបៀបមួយចំនួនដែលអាចបែងចែកឲ្យដឹងអំពីភាពខុសគ្នារវាងអាឡែស៊ីហើយនិងជំងឺផ្ដាសាយជំងឺផ្ដាសាយជាធម្មតាមានការវិវត្តដែលចាប់ដើមអំពីការតឹងច្រមុះរលាកបំពង់កនិងក្តៅខ្លួនតិចៗបន្ទាប់មកកណ្ដាស់ហើយនិងហៀរសំបោរមានស្លេស្មក្រាស់ហើយច្រើនតែមានពណ៌លឿងឬក៏បៃតងជាទូទៅរោគសញ្ញាអាឡែស៊ីរួមមានដូចជាកណ្ដាស់រមាស់ភ្នែកនិងច្រមុះប៉ុន្តែស្លេស្មថ្លាធម្មតានៅក្នុងពេលមានជំងឺផ្ដាសាយមានរយៈពេល1ទៅ2សប្ដាហ៍រីឯរោគសញ្ញាអាឡែស៊ីនៅតែបន្តហើយអាចកាន់តែខ្លាំងឡើងប្រសិនបើជាអ្នកនៅតែប៉ះទៅនឹងអ្វីដែលធ្វើឲ្យអ្នកប្រតិកម្មអាឡែស៊ីនៅរដូវរំហើយអាចមានរយៈពេល6សប្តាហ៍ឬក៏យូរជាងនេះការឈឺចាប់និងក្តៅខ្លួនបញ្ជាក់ថាអ្នកមានជំងឺផ្ដាសាយប៉ុន្តែអាការៈរមាស់ភ្នែកគឺជាភស្តុតាងនៃជំងឺអាឡែស៊ីឈឺបំពង់កហើយនិងក្អកអាចមាននៅពេលដែលអាឡែស៊ីប៉ុន្តែភាគច្រើនវាគឺជារោគសញ្ញានៃជំងឺផ្ដាសាយក្អកគឺជាលក្ខណៈទូទៅនៃជំងឺផ្ដាសាយប៉ុន្តែវាក៏អាចជាសញ្ញានៃប្រតិកម្មដែលតាក់ទងទៅនឹងជំងឺហឺតជាពិសេសចំពោះកុមារចាអត្ថបទនេះដកស្រង់ចេញអំពីកោះសន្តិភាព daily.com.kh